ានអ្វីទៅត្រូវប្រាស់ទៅហើយនាំមកសុខបបាយសពតិធិកំហូចដោយព្រះធម៌ទេសនាព្រះធម៌រមូតសុខមានអ្វីដូចគោគឺព្រះនិព្វានសូមនាំមកតេនីបំព្រះសុខខ្ញុំព្រះករុណាអាចារ្យស
ូមនមស្ការដល់ព្រះគុណព្រះពួកសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃអាយុសម្តេចព្រះសង្ឃអាយុរលនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះតនានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាទូព្រះមង្គមខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះសម្តេចព្រះទាំងព្រះភិរាឬទេរៈព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានុក្រមទាំងអស់សូមនមស្ការព្រះបាទមង្គមចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទៅយ៉ាងត្រៃលែងសូមធ្វើការចម្រើនពរចំពោះញោមញាតិជាពុទ្ធបរិស័ទព្រៃប្រុសទាំងអស់គ្នាតែបានប្រត្រងត្រាំស្ដាប់នៅព្រះធម៌ទេសនាក្នុងឱកាសនេះជាទឹកតាំងបញ្ជាក់ឲ្យឃើញថាយន្តយោជាអ្នកកាន់នៅព្រះពុទ្ធសាសនាបានឲ្យតម្លៃដល់ព្រះពុទ្ធសាសនាបានឲ្យតម្លៃដល់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាក៏បានប្ររព្ធនៅក្នុងពិធីបុណ្យជុំបិណ្ឌនេះឡើងដើម្បីអនុគ្រោះដល់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាផងដើម្បីអនុគ្រោះដល់ញាតិនៅក្នុងសង្សារវដ្តរបស់ផងដូច្នេះជាទឹកតាមបញ្ជាក់ឲ្យឃើញថាញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាពិតជាមានសទ្ធាជ្រះថ្លាពិតពេកដោយព្រះធម៌ទេសនាក្នុងឱកាសនេះអាត្មាបានដឹកថាសំដែងអ្វីឲ្យសមទៅតាមទឹកចិត្តទឹកបតីរបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះទេពីព្រោះថាការសំដែងព្រះធម៌ទេសនានេះទៀតសោតអាត្មាមកសំដែងនៅទឹកជ្រោះរំប្រចាំទៅដែលព្រះអង្គលោកអភិជនឥឡូវកំពុងដាក់សរោអីតាមចាំតែលោកក៏សំដែងព្រះធម៌ទេសនាអត់កើតដល់តែសំដែងអត់កើតចឹងទៅអាត្មាក៏មើលសំដែងព្រះធម៌ទេសនានឹងជំនួសហើយក៏បងថាឲ្យលោកម្ចាស់នៅលោកសំដែងប៉ុន្តែលោកថាវេញាតញោមនឹងមនុស្សច្រើនពេកឲ្យសិតតែអ្នកចិត្តធម៌អាចច្រើនជាពិសេសលោកប្រធានសមាគមនឹងគាត់ចិត្តធម៌ចិត្តវិន័យច្រើនទាំងលោកអត់ស្ូវចិត្តលោកក៏អត់ហ៊ានមកកាន់សុភើម្ដងតែម្ដងលើលោកថាញ័រដៃញ័រជើងឥឡូវមុនទៅវត្តទៅកន្លែងនេះបានហើយក៏បកុលព្រះទៀតទីនេះបងឲ្យអាត្មាសំដែងបទជំនួសហើយអាត្មានឹងសំដែងរាល់ថ្ងៃទៅឲ្យញញោមអ្នកតើលើកយកធម៌អីមកសំដែងឲ្យត្រូវទៅតាមទឹកចិត្តញាតិញោមទេប៉ុន្តែទីសំខាន់អាត្មាសំដែងតម្រូវទៅតាមទឹកចិត្តដែលអាត្មាភាពនឹងសំដែងត្រង់តែថាញាតិញោមពេញចិត្តឬក៏មិនពេញចិត្តយ៉ាងណាអានឹងអាត្មាអត់ដឹងទេពីព្រោះអាត្មាភាពជាបុគ្គលជនមិនអាចកំណត់ដឹងចិត្តញាតិញោមថាអូនញោមនេះចូលចិត្តស្ដាប់ធម៌នេះញោមនោះចូលចិត្តស្ដាប់ធម៌នោះគឺអត់ទេមនុស្សយើងតម្រូវចិត្តមិនត្រូវទេញោមពុទ្ធបរិស័ទទាំងឡាយ
សម័យព្រះអតលឧបាសកចូលទៅរកព្រះសរីពុទ្ធអរិទ្ធមានលោកម្ចាស់ឲ្យសម្ដែងព្រះធម៌ដល់លោកម្ចាស់សូមលោកម្ចាស់សម្ដែងព្រះធម៌មកក្នុងកណានចង់ស្ដាប់ធម៌ព្រះមហាសរីពុទ្ធក៏លោកសម្ដែងដល់ដល់លោកសម្ដែងទៅសម្ដែងអភិធម៌ឬយើងអង្គីចិត្តគេទៅសឹករូបនឹងមានចិត្តឬយ៉ាងម៉េចចិត្តនឹងចេះចិត្តនឹងចោះរូបនឹងចេះបែងចែកទៅមាន28ចេះមួយចោះមួយហើយចិត្តទៅសឹកក្នុងការដឹងអរងយ៉ាងនេះយ៉ាងនោះហើយអតលោអាសង្ជាបទជនដល់ទៅពេលស្ដាប់ចប់ក៏ថានេះលោកនេះតដៃយូរយូរហើយស្ដាប់មិនបានសោះនិយាយមកសិនទៅអភិធម៌ក៏ចូលទៅរកព្រះសរីដល់ព្រះមហាព្រះមហាអនន្តដល់ទៅចូលទៅរកព្រះមហាអនន្តអរិទ្ធនាព្រះមហាអនន្តសម្ដែងព្រះធម៌អនន្តសម្ដែងអំពីវិសុទ្ធញោមធ្វើបុណ្យចេះមួយញោមធ្វើបុណ្យចុះមួយធ្វើបុណ្យចេះបានបុណ្យចេះធ្វើបុណ្យចុះបានបុណ្យចុះធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់សាងល្អបានល្អសាងអាក្រក់បានអាក្រក់ចេះមួយចុះមួយទៅលោកក៏បញ្ចប់ពធទេសនាដល់អញ្ចឹងមិនគាត់ថាម៉េចទេនេះលោកនេះឯងកំពុងជួបចិត្តដល់អារម្មណ៍ចប់បាត់កំពុងមកព្រោះនេះលោកនេះខ្ជិលខ្ជិលខាងបាយទៅសក់សក់នោះបានសម្ដែងធម៌ឲ្យស្ដាប់យូរតិចទៅអត់ទេខ្ជិលឲ្យខ្ជិលដល់ចឹងរឿងមិនត្រូវចិត្តទេញោមតើព្រះសរីបុត្រគង់ត្រូវចិត្តរកព្រះមហាអនន្តគង់ត្រូវចិត្តរកអង្គណាគង់មិនត្រូវចូលទៅព្រះសម្មាសម្ពុទ្ធម្ដងព្រះអង្គក៏យល់អារម្មណ៍ពីព្រោះទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានញាណមួយអាចកំណត់ដឹងចិត្តអ្នកដទៃបានអញ្ចឹងព្រះអង្គដឹងចិត្តអតលោមាសកនឹងអញ្ចឹងដល់ព្រះអង្គសំដែងនៅទៅតាមដឹងចិត្តរបស់អតលោមាសកនឹងបានជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធទុញនេះញោមអញ្ចឹងអាភៀបជាបន្តិចជនមិនអាចតម្រូវទៅតាមដឹងចិត្តរបស់ញាតញោមពុទ្ធបរិស័ទទាំងឡាយបានទេញាតញោមចូលចិត្តកន្លែងណាស្ដាប់កន្លែងហ្នឹងទៅបើពេញចិត្តទៅសាធុព្រោះបើអត់ពេញចិត្តទេត្រូវឲ្យស្ងៀមទៅបើសំខាន់ក៏ឲ្យផ្លេចបូជាធម៌ទេសនាទៅបានហើយហ្នឹងហើយពេញចិត្តគាត់ផ្លេចនេះផ្លេចបានក៏មកតែផ្លេចបូជាធម៌ទេសនាហើយមនុស្សថ្ងៃហ្នឹងច្រើនទៀតច្រើនមកទៅសត្វមនុស្សប្រាប់ផងនេះចូលប្រហែលជា700អ្នកហើយដូចបុជាធម៌ទេសនាថ្ងៃហ្នឹងក៏ក្រោកពី5,000ដុល្លារទៅទៅមនុស្សយ៉ាងហ្នឹងនេះយកប្រធានសមាគមចេះរើមនុស្សបានស្អាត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 គប់លឹងសោកខ្ចីក៏លេងតែយីហួរតោះគ្នាបរិយាទេគួយញឹមរហូតចឹងបានថាពិចារណាទៅពិចារណាមកយើងជាអ្នកធ្វើបុណ្យក្នុងពុទ្ធសាសនានេះដើម្បីអនុគ្រោះ
ដល់ពពុះយើងទៅក្នុងសង្សារវត្តទាំងឡាយហើយដើម្បីអនុគ្រោះខ្លួនឯងផងនិងដើម្បីអនុគ្រោះទៅដល់យើងទៅក្នុងសង្សារវត្តទាំងឡាយផងហើយតាមវត្តតាមបារាមីមួយនេះមួយនឹងដោយថាជាញោមតតិយចិត្តទុកដាក់ទៅតាមអ្វីដែលប្រទេសយើងមានគេហៅថាទំនៀមទម្លាប់ប្រពៃណីមួយគេហៅថាទំនៀមទម្លាប់ទៅបីទីបន្ទុកបន្ទនេះនឹងតែអរគុណសម្រាប់ទឹកចិត្តជាតិយើងពុទ្ធបរិស័ទព្រៃក៏ទាំងអស់គ្នាតែបានប្រារព្ធនៅក្នុងពិធីបន្ទុកបន្ទរយៈកាល15ថ្ងៃនេះយើងសប្តាហ៍ថ្ងៃដល់15ថ្ងៃបើសម័យព្រះគេធ្វើរហូត8ខែអត់មានយំប៉ុន្តែយើងសប្តាហ៍ថ្ងៃ3ខែមិនកើតទេព្រោះបើថ្ងៃដល់3ខែជំរុកអត់មានស្រូវទេហើយតាមមួយបើថ្ងៃដល់ពុទ្ធគង់ប្រសំ3ខែដោយសម័យព្រះកូនកូនប្រកបជាអត់មានអីបរិភោគទេអញ្ចឹងមិនអាច3ខែបានទេសម័យព្រះសកលសុភ័យមានញោមគាត់នាមវិសាខាកសាងវត្តមួយប្រមាណមានញោម9កោកហបណៈហើយ1កហបណៈស្មើនឹងមាន5ពុទ្ធមានញោមអញ្ចឹងអាវរបស់នាងគេហៅថាអាវអ្នកតាវសាហ្នឹងមុននឹងមានញោមកម្លាំងមនុស្សធម្មតាលើកអត់មួយទេអ្នកដែលអាចលើកហើយមានវិសាខាបានមានតែព្រះមហាអង្គទេលើកអាចលើកហើយរបស់នាងនឹងរួចអាហើយនាងវាអាហើយកាត់ក្រៅនេះញោមនាងវាអាចក្នុងនោះមានអាហើយអ្នកតាមហាវិសារបស់នាងនឹងពីក្រៅមួយទៀតដល់តែនាងស្ដាប់ធម៌ស្ដាប់ស្ដាប់ព្រោះទុះចិត្តទៅដល់ពេលត្រឡប់ទៅផ្ទះវិញព្រះយកអាហើយនឹងមកអ្នកដែលបានអោបអាយរបស់នាងវិសាខាទៅលើកអត់លើកអត់រួចទេញោមដូចជាញោមមកសពដូចជាញោមលើកអត់រួចទេបាទព្រះសម្មាសម្ពុទ្ធក៏អោបឲ្យព្រះមហាអនទៅលើកដល់ព្រះមហាអនទៅលើកក៏លើករួចអាយរបស់នាងនឹងទៅព្រោះព្រះមហាអនក៏កម្លាំងខ្លាំងដែរហ្នឹងហើយកម្លាំងខ្លាំងដែរនាងវិសាខាហ្នឹងខ្លាំងណាស់ញោមប្រតិតម្រៃតម្រៃនោះកំពុងគេហៅថាតម្រៃជោគព្រេងរត់មកពីឆ្ងាយហ្នឹងរត់ពេញសម្ភមកម្លាំងតម្រៃនោះមានប្រតិយើងចង្អុលដៃហ្នឹងទុបនៅក្បាលតម្រៃគឺតម្រៃខ្លួនចុះមកហ្នឹងកម្លាំងមានវិសាខាខ្លាំងណាស់មានលោកខ្លាំងណាស់មានកម្លាំងរបស់គេហ្នឹងខ្លាំងណាស់ខ្លាំងជាងយោប្រធានសមាគមទៀតនោះយើងប្រធានសមាគមនឹងចូលទៅប្រព័ន្ធថ្ងៃណាមួយព្រោះដួលហើយឡើងនេះកម្លាំងដូចជាវិសាខាទេហើយដល់ដល់ពេលចឹងទៅគេឲ្យ
ពេលទៅប្រាប់ដល់ទៅប្រាប់ទៅមានថាបើបានព្រេងនៅវត្តហើយមានទទៀតទទៀតដល់ព្រះផងទៅចាត់ចែងធ្វើឲ្យទទួលបានព្រះអង្គឲ្យវាកសាងវត្តមួយឈ្មោះបុកវារៀងឯងហ្នឹងហើយបុកវារៀងចាំបានថាសម័យព្រះគឺសម្បូរសភ័យទីសម្បូរសភ័យសម្បូរសភ័យទីចឹងមានខ្ញុំពុទ្ធបរិស័ទទាំងឡាយបបីខំប្រឹងធ្វើបុណ្យខំប្រឹងធ្វើទានដើម្បីឲ្យកើតទៅជាសភ័យនេះគេទេញោមកុំនៅជាមនុស្សក្រហើយបាទណាហ្នឹងហើយកុំនៅជាមនុស្សក្រហើយឲ្យថ្លៃទៅជាអ្នកមានទេហ្នឹងហើយឲ្យថ្លៃទៅជាអ្នកមានទេអនាគតជាតិកុំឲ្យក្រកុំឲ្យលំបាកកើតមកគឺមានស្រាប់មកតាមមកមានម៉ូតូតាមមកមានឡានតាមមកមានលុយតាមមកអត់មានយន្តហោះព្រោះវាថ្លៃពេកអត់មានលុយតិចមានតែម៉ូតូឡានទៅបានហើយកុំចង់បានយន្តហោះហ្នឹងហើយកុំលោភលន់ពេកធ្វើអីក៏ដោយគេអាចតែភាពលោភលន់នាំឲ្យវិនាសអញ្ចឹងធ្វើមិនរក្សានៅសេចក្តីល្អឲ្យបាននៅក្នុងសន្តានិចិត្តរបស់យើងទាំងអស់គ្នាអានេះគឺចម្រើនឲ្យខ្ញុំពុទ្ធបរិស័ទទាំងឡាយសមានមូលទៅទីមួយទៀតតែជាថាពួកយើងក៏បានឃើញជួយមកដែរអាត្មាទេសនាហ្នឹងទេសមើលដែរមិនចិត្តទេសទេសទេណាទេសបដាល់មើលយើងញោមបដាល់បើថាមកច្រើនឯវ៉ាន់ក៏អត់មាននៅទៀតទេពួកខ្លាចខាតបច្ច័យកសាងដែរណាត្រូវការទិញឆ្នាំលៀបដបងត្រូវការទិញឆ្នាំលៀបកោគមាអញ្ចឹងបើតែណាញាតិញោមអឺបើញាតិញោមមានទៅទីអីជួយទៅប្រដាប់ប្រដាប់ធំអីទៅជួយអាត្មាតែម្ដងនៅទៀតទៅហើយចាំបាច់មកអីថ្ងៃក្រោយចាំបាច់ជួយទៀតក៏បានដែរព្រោះអាចចង់សម្រុកឲ្យបានហើយចេញព្រះវិសាណាឲ្យបានស្អាតដបងហើយទាំងកោគមាហើយទាំងលៀនឆ្នាំលបងលៀនឆ្នាំក្លោកវាហើយឆ្លងអេវ៉ាន់បែកផ្លូវនេះយកទៅផ្ទះយកអត្មាទៅផ្ទះអត្មាហ្នឹងហើយអញ្ចឹងគឺថាខំប្រឹងធ្វើបុណ្យទាំងអស់គ្នាដើម្បីជាប្រយោជន៍ទៅក្នុងអនាគតជាតិហើយថ្ងៃមុនអត្មាទេសនាអំពីរឿងប្រែច្រើនណាស់ប្រែបើនិយាយទៅមានច្រើនណាស់ញាតិញោមសភើខ្លះខាងមាន12ពួកសភើខ្លះថាមានរហូតដល់100ពួកសភើខ្លះមានរហូតដល់1000ដល់ពេលលោកអ្នកប្រាជ្ញថាបែងចែកអត់កើតទេសត្វនៅក្នុងលោកគឺច្រើនណាស់មិនមែនមានដូចញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងទេនឹងលោកអ្នកប្រាជ្ញលោកថាម៉េចលោកថាបើមនុស្សយើងមានពលានពពកប្រែហ្នឹងអាចមានរហូតដល់10លាននោះឬក៏100លាននោះញាតិញោមមើលតែទេហើយព្រោះឡើយសាសនាក៏ច្រើនទៀតយើងបើមិនមានសាសនាប្រមាណញាតិញោមប្រទេសយើងទីយើងថាមានតែ4ទេឬក៏3ទេសាសនាឬក៏ថា5ទេកញ្ចប់បើនៅទីវិញញាតិញោមគាត់អាត្មាមើលតាម Facebook អាត្មាស្ដាប់លោកទេខ្លះព្រះអង្គសាងបរិយលោកថាគាត់នៅប្រទេសឥណ្ឌានោះសាសនានៅប្រទេសឥណ្ឌាចិត្ត1000សាសនានោះខ្ញុំព្រោះក៏ចិត្តណ
ឹងឯងចិត្តប្រព័ន្ធសាសនាឯនោះនៅប្រទេសវាគេថាគាត់ទៅព្រះពេលរាប់អស់ផងចាំអស់ទេគឺខ្លះទៅគោរពគោទៅហើយខ្លះទៅក៏ទៅគោរពតែណាពូទាំងទៅគឺក៏បានញញុំទៅប្រទេសនេះប្រទេសកសមាសាមពុទ្ធអង្គសូមផងចាំបានថាយើងគ្រប់វិញបានក៏គោរពទៅប៉ុន្តែបាទនិយាយអំពីសាសនាដែលល្អបំផុតគឺមានតែព្រះពុទ្ធសាសនានឹងឯងដែលព្រះអង្គទ្រង់សម្ដែងអំពីហេតុផលឲ្យយើងទាំងអស់គ្នាបានពិចារណាដើម្បីឲ្យបានរួចផុតអំពីសេចក្ដីទុក្ខក្រៅតែអំពីព្រះពុទ្ធសាសនាគឺអត់អាចរួចផុតចាក់ទុក្ខបានទេញោមបុគ្គលិសាទាំងឡាយចាំបានព្រះពុទ្ធព្រះអង្គសម្ដែងថាតស្មាបរិយកលយាណនេះជាយ៉ាងសំបរាយិកបញ្ញាពិបរលោកតស្មាបដិដ្ឋាអរិយបាននេះណាព្រោះឯនោះសាធិជនទាំងឡាយអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យតែជាគុណគឺអ្នកប្រាជ្ញតែរកបានតបានចិត្តគឺខ្លួនត្រូវកសាងសន្សំតរនឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយព្រះមើលជាទីពឹកពំនាក់របស់សត្វទាំងឡាយក្នុងបរលោកឃើញញាតិជនដល់តែពេលយើងស្លាប់ទៅអត់មានអីយើងទៅតាមក្រៅតអំពីបុណ្យនេះតាមតអំពីបាបទេបើមានបាបច្រើនទៅអ្នកទៅក្នុងនរោអត់មានបុណ្យច្រើនឡើងទៅកាន់ឋានសួគ៌រឿងក៏មានតែពេលទេអត់មានញាតិញោមពុទ្ធបរិស័ទទាំងឡាយឯណាអាចនឹងថាអូខ្ញុំទៅយកលុយទៅតាមបានយកវាទៅតាមបានអត់ទេអាត្មាត្រត់ទូសំដឹងបិញមួយអាត្មាឆ្នាំនេះឆ្នាំ2012នេះគឺដាក់លុយនៅក្នុងមឈូសហ្នឹងគឺដាក់លុយនៅក្នុងមឈូសកូនចៅគេមានតាអូលុយដាក់ឲ្យអាត្មាបានស្គាល់ខ្លួនអត់គេបានមកជួយខ្លួនសិនលុយកាលនោះបើសិនគេអត់មានកូនចៅគាត់ឲ្យអាត្មាយកតែធំជាមកហ្នឹងបន្តពេលអនិច្ចាវត្តសង្ខារៈកូនចៅនឹងវិញខ្លះ50ដុល្លារខ្លះ100ខ្លះលុយខ្មែរហ្នឹងប្របោតវិញមកដាក់ចុះកូនគេអ្នកមានញោមហើយដល់តែមានខាងពេកអត់យំខ្លួនឯងទៀតជួលគេយំទៀតហ្នឹងហើយអត់យំខ្លួនឯងទេជួលគេយំទៀតចាំបានទៀតមើលគេថាមានលុយប្រើខោចឲ្យកិនសាយពួកបានហ្នឹងណាអេអានឹងយំដូចម៉ែអើយវាមកមើលទៅចុះយំយំយំដល់យំហេតុទៅទីបោទីបោឯងអានោះក៏យំទៀតយំទៅដាក់វេនគ្នាក៏តែជួលម្នាក់20រៀលម្នាក់20រៀលអីដល់តែពេលស្អែកឡើងហែយកមកបូជានៅនេះទៅខេត្តកំពង់ស្ពឺហ្នឹងអាត្មាក៏ហែមកកណ្ដាលគាត់ថាហែសពមកឆេះពើអស់មួយហ្នឹងហើយហើយស្ដាយទៅពើមកពីអង់គ្លេសទៀតថាក្នុងមានអាគុណសពរោគមានរួចថ្លៃពីពើហ្នឹងអំខែក្នុងបិញទៅដល់កំពង់ពូនេះគេឲ្យបាន15000ហើយធ្វើឲ្យបានថា70ដុល្លារថាដល់ថាចុកញាតិញោមញាតិញោមសតអើយសតណាស់សតណា
ជីវិតប្រសពសពបើចឹងបានថាដល់តែប្រលឹកឡើងមានណាហើយទៅយកទៅកប់គេថាអូនចៅឯងមកគល់សពអពុកអសម្មតាជាចុងក្រោយដល់បើជួមកវាឃើញលួយណាអស់លិញតែពីណាយតនាអស់លិញចាំបានមកថាគោកចិត្តមានគេគ្មានដាក់លុយឲ្យទៅតាមបានទេញោមទុកអីគេដាក់ក្រោយបើបានបានត្រូវអាចារ្យខ្មោចអាចារ្យយោគីហ្នឹងហ្នឹងហើយហើយបើចាំទេពួកមេពួកឯងយកអស់លិញឯងមាននៅទេចាំបានថាគោកចិត្តមានបើមានលុយឯងមានលោកឲ្យហើយហើយទៅលោកយកកសាងកអីហ្នឹងណាឬមកដាក់លុយដាក់អីទៅតាមតាមយើងចាយបានហើយអរថាបានបានអាលុយសែនលុយខ្មោចហ្នឹងហើយទៅដល់ថាយើងនិយាយពួកមានបានចាយស្អីដែរយើងយកអង្គសំដែងទៅវិញចាំក្នុងទៅដល់ពុទ្ធិសោទុកគោរខេធនវិជ្ជទេអានប្រែនោះអត់មានការរសាគោទេបណ្ឌិតជាតាទីស្អីតាមទេអត់មានបណ្ឌិតកម្មការពេញចេញលក់ចូលអត់មានទេមានតែយ៉ាងពុតគឺការសោយនៅក្នុងអំពើបាបការសោយនៅក្នុងអំពើកម្មតែញាតិយកមានឈ្មោះនេះចុះហេតុនេះបានប្រែថ្ងៃរបស់បានថារស់ដោយសារអំណាចនៃកម្មប្រែខ្លះនឹងធានញាតិយកមើលថាអត់ធានណាឃើញយើងគួរបត់ឃើញយើងដាក់ចំណៃល្អល្អក្នុងសាស្ត្រយើងធានណាប៉ុន្តែលោកយើងគឺយើងអត់បានទេយើងតែលោកយើងគឺក្តៅលោកយើងគឺក្តៅយើងអត់បានទេហើយតែថាយើងអត់បានតែដោយសារអំណាចកម្មមិនអាចឲ្យសត្វប្រែហ្នឹងលោកយើងតែទៅទៀតតែគេរៀបចំដោយល្អនឹងបានទេអញ្ចឹងបានអាត្មារៀបចំថាបោះបាយបិណ្ឌនោះណាស្អែកគឺថាបោះបាយបិណ្ឌហើយលោកបានដល់ប្រែពួកខ្លះពីព្រោះថាប្រែតែអាចទទួលបានមាន3ទី1ខុបបាសិកវត្តប្រែទី2ប្រដាក់ដងអាជីវកប្រែទី3នេះឈាមអតង្គហេកប្រែហើយប្រែទាំង3ហ្នឹងមានលក្ខណៈទទួលខុសខុសនេះរបស់ញាតិញោមប្រែខ្លះដោយប្រដាក់ដងអាជីវកប្រែអាចទទួលនៅបុណ្យកុសលដែលញាតិញោមធ្វើអទិដ្ឋបានអាហ្នឹងប្រដាក់ដងអាជីវកប្រែខុបបាសិកវត្តប្រែប្រែនឹងគឺមិនអាចទទួលយើងនៅបុណ្យកសលដែលយើងញោមធ្វើចេតនានៅប្រទីបអត់ទើបបានទេប៉ុន្តែអាចស្រុកឬណាអាកតោនឹងបានដូចថាបាយក្តាក់នៅក្នុងកតោបាយក្តាក់នៅក្នុងកន្លែងកតោអីនោះតែចាស់ចាស់ទៅដល់នឹងយើងញោមកើតតតែគេធ្វើមានកតោមានអីដាក់ផ្លឹងបាយជា3ផ្លឹងបាយជា4ហ្នឹងអាហ្នឹងអាចរើសយកមកបរិភោគបានបើដាក់ចានល្អល្អគឺយកអាបានទេមួយទៀតប៉ែខ្លះកតោគឺយកអាបានទៀតបានតែដើររើសតាមដីដើររើសតាមទីលបដើររើសតាមទីព្រះវិហារដើររើសតាមអាផ្លូវបាយជា4ផ្លឹងបាយជា3ដែលគេបោះចោលអាហ្នឹងអាចរើសបានអាហ្នឹងអាចបរិភោគបានអាចស្រូបបានអាចផាត់បានអាចលិតបានឃើញទេញោមអញ្ចឹងប្រែក
ខកខកគ្នាទាំងអស់មិនមែនបានតែអូឲ្យតែកើតជាប្រែតែមិនទួលបានប្រែទេអញ្ចឹងខ្ញុំយកពុទ្ធបរិស័ទទាំងឡាយគប្បីជ្រាបអញ្ចឹងបានជាអាត្មាចង់ឲ្យមានពិធីបោះបាយបិណ្ឌនោះណាហើយលោកបានអនុគ្រោះដល់ពុទ្ធប្រែទី3ដូចជាមកតោះឲ្យនេះដាក់ប្រែនោះហើយដឹកយានពីណាខ្លះយានយោយើងគេទៅធ្វើទៅយើងអត់ដឹកដូចគ្នាបើបានតែថាធ្វើទៅគេតែបានតែនេះហ្នឹងហើយពេលខ្លះក៏បានពេលខ្លះក៏អត់តែយ៉ាងទៅហើយយានយោអ្នកធ្វើទៅបាច់បរោះគេថាអូធ្វើអត់បានដល់យានហត់ចិត្តបុត្រកសនទៅណាទៅថាបើមិនបានដល់យានទេគឺមកខ្លួនយើងវិញអត់មានបាត់ទៅណាទេជំនុំខំប្រឹងធ្វើខំប្រឹងចំណាយទៅអាត្មាទេសនាដល់ប្រទេសកាប់សម្ដែងខ្លួនឯងអត់បានទេប្រមាទទេគឺឡងមិនដឹងហើយញាតិញោមស្ដាប់ច្បាស់ញាតិញោមអឺអាត្មាទេសឲ្យពីរនាទីទៅចុះនិយាយរឿងប្រែនឹងទៀតយើងបានទេសនាចង់ឲ្យមានវិធីបោះបាយបិណ្ឌចង់ឲ្យញាតិញោមឲ្យកូនកូនមកបោះបាយបិណ្ឌនឹងហើយខែដឹងហើយកុំហាមកូនបើវាមកបោះបាយបិណ្ឌឲ្យវាមកមកមានឲ្យកំណានទេញាតិញោមយ៉ាងច្រើនណាស់បើថាអត់ណាអាកោ2យើងមកចិត្តជម្រាបជា4ទៅហើយចែកបោះទៅបើឲ្យទៅគុកក្បាលលោកទៅបានហើយបើនៅខាងអាត្មាមានគុកទៅលោកគុកទៅអីទៀតចិត្តតែមានញញុំគេឲ្យមកបោះបាយបើឯងនឹងមកបោះបាយបើនេះទេប្រមុំទៅគឺលោកកំឡោះស្អាតស្អាតដល់អាត្មាទៅគុកអានេះបើលក្ខណៈមកបោះបាយបើនេះមកញ៉ែលោកផងទៅអត់ដល់គុកលោកអត់បានគុកវិញទៅបាទអាត្មាគេហៅថាសភាពបរោះអាត្មាអត់គុកទេហ្នឹងហើយអាត្មាទៅប្រាប់ហើយឲ្យវាណែបងខ្ញុំឯងទៅគុកអាត្មាឥឡូវបើថាចាំរួចទៀតគេ50,000អត់អេយោតែនិយាយលេងណាហ្នឹងចាំបានជាឥឡូវយើងរៀបចំពិធីបោះបាយបានស្អាតខ្ញុំមក4កន្លះជួយមកមក5កន្លះអាត្មាសូត្របារាហើយសូត្របារារាល់ថ្ងៃញញោមហើយមកអង្គឯងឲ្យគុតអាហិតខ្លួនឯងទៅសອບស្រອບទៅគប់ព្រោះព្រោះយកមិនសូត្របារាព្រោះពេកប៉ុន្តែគ្មានបានរៀនទេហើយយកមិនថាហើយនិយាយរឿងសូត្របារាមកគ្នា5នាក់ឬស្អីនឹងចិត្តចាប់ក្រុមព្រឹកមកទៅអត់មិនសូត្រអង្គឯងញញោមតែឯងមិនសອບអើយមិនសອບប្រោះព្រោះបារានឹងព្រោះណាព្រោះមិនទើបគាត់ប្រាប់បាញ់បើដសារខ្លួនឯងនេះគាត់បារាព្រោះប៉ុន្តែក៏ស្បត្រង់ថាអត្តកុគ្មានអភិសិទ្ធិក៏អត់វេទនីអីវេទនីសោះអង្គឯងញោមអើយក្នុងសាលាហ្នឹងបើគិតថាសូត្រយកប៉ុនមិនបានតែសូត្រទៅដើម្បីគិតទៅរឿងលុយមែនទេបានមិនតែគិតចឹងទេតែបើថាញយវិញពួកគិតដែរអមរៀបសូនចំមកមានរៀបសូនចំមកមានរៀបដល់លោកពៀនទៅរត់តាមឯណាព្រោះថ្ងៃចំមកអាពៀនមានណាស់មានអីមកចៃតែបច្ច័យគេទីតែឆ្នាំនឹងស្អីទៅស្អីព្រោះថ្ងៃពោះព្រោះថ្ងៃពោះពុកស្អីបើគិតសອບសອບទៅមែនតាមកាលចេញសាដល់សុខម៉ែសាទៅដល់អពុះសពសពទៅសពសពទៅដល់ពុះមានន័យស្អីពុះរងថ្ងៃគឺមានបច្ច័យគល់សពអើយលោកសព
អត់មកក៏ដឹកចេញសារសឹកទៅពុះដីលោលោវិញបាត់បោះទៀតហ្នឹងហើយតែបានថាចិត្តធ្វើទៅញាតិញោមបាននិយាយទៀតថាបាននិយាយទេប៉ុន្តែក្នុងនៃពិចារណាដែរឲ្យមកឲ្យកូនរបស់វាយបិទឲ្យបងប្អូនចាំថ្ងៃស្អែករបស់វាយបិទថ្ងៃស្អែកណាហើយដែលសួរអាត្មាតបវាយបិទថ្ងៃណាអាត្មាប្រាប់ចាប់ពីថ្ងៃស្អែករហូតទៅមកតបអាត្មាទៅថាបោះថ្ងៃ8ថ្ងៃ10 13 15បោះ15ថ្ងៃប៉ុន្តែថ្មគិតថាបោះឲ្យបានគ្រប់7ថ្ងៃឲ្យបានគ្រប់មានទាំង7សប្តាហ៍នោះហើយបើបានន័យថាបោះវាយបិទ7ថ្ងៃបានដល់ជាតិទាំង7សប្តាហ៍មែនទេប៉ុន្តែអាត្មាយក7ថ្ងៃទៅព្រោះគិតថាជាតិ7សប្តាហ៍ចាំយើងបោះ7ថ្ងៃទៅហើយបើកូនចៅណាចាំបោះវាយបិទមកវត្តទេដីទាំងឯងជួយមកម៉ោង4កន្លះម៉ោងឯហ្នឹងយើងរៀបចំកម្មវិធីបោះវាយបិទនៅថ្ងៃស្អែកចិត្តសពឲ្យញញុំគិតបរិស័ទទាំងឡាយបានអានព្រោះពពុះជាតិនៅក្នុងសង្សារវត្តទាំងឡាយញញុំជាអ្នកស្រឡាញ់ពុទ្ធសាសនាញញុំជាអ្នកចូលចិត្តស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធប្រអប់សម្ដែងថាធម្មោហវេរកតិធម្មចារីធម្មោសុចិត្តណោសម្មាវហតិហេសានិសង្សោធម្មេសុចិត្តេអ្នកទុក្ខតិងកេតតិធម្មចារីបុគ្គលជាអ្នកធ្វើបុណ្យចូលចិត្តនៅក្នុងធម៌កាណាបបគូលជាអ្នកចូលចិត្តរកអានដល់ក្នុងបទធម៌ឆ្លាញ់បទធម៌បគូលណាជាអ្នកបដិបត្តិនៅធម៌ធម៌តែងតែរក្សាបគូលនោះមិនឲ្យធ្លាក់ទៅក្នុងអបាយបគូលណាបដិបត្តិនៅធម៌បគូលណាសិក្សានៅក្នុងបទធម៌អនាគតជាតិបគូលនោះត្រូវបានបានទៅបញ្ញាបញ្ញានឹងឯងអាចកាត់ឆ្កាងនៅក្នុងវាវត្តសង្សារដើម្បីឲ្យរួចផុតអំពីទុក្ខសច្ចៈ1និរោធសច្ចៈទុក្ខសច្ចៈ1សមុទយសច្ចៈ2និរោធសច្ចៈ3និងអនសច្ចៈ4បញ្ញាហ្នឹងញាតិញោមហ្នឹងហើយហើយដល់តែយើងមានបញ្ញាហ្នឹងសន្សំពីជាតិមួយទៅជាតិមួយយូរយូរទៅបញ្ញារបស់យើងនឹងកាន់តែចាស់ខ្លាដល់តែពេលបញ្ញាកាន់តែចាស់ខ្លាជាតិណាមួយយើងបានជួបព្រះសិហមេត្រីឯនោះហើយបានជួបព្រះសិហមេត្រីហ្នឹងញាតិញោមប្រាថ្នាវិជិត្រនឹងទៅហើយប្រាថ្នាប្រាថ្នាចេះផងកុំមកវត្តប្រាថ្នាព្រះអង្គអើយព្រះអង្គខ្ញុំប្រាថ្នាហើយតើជាតិណាណាឲ្យមានបញ្ញាមានទ្រព្យសម្បត្តិច្រើនបើប្រាថ្នាអញ្ចឹងមិនចិត្តតែបានទេគាត់ថាវាមិនរួចចាក់ទុកបើប្រាថ្នាប្រាថ្នាចេះឲ្យខ្ញុំកើតជាតិណាណាមានបញ្ញាមានទ្រព្យសម្បត្តិច្រើនមានកូនល្អល្អមានកូនកសាល្អល្អមានប្តីល្អហើយមានបញ្ញាហ្នឹងពេលដែលបានជួបព្រះសម្មាសម្ពុទ្ធព្រះសិហមេត្រីហើយឲ្យខ្ញុំនឹងបានស្ដាប់បទធម៌ព្រះអង្គបានត្រឹមតែមួយគាថាក្តីឬក៏ពីរគាថាក្តីឲ្យខ្ញុំនឹងរួចផុតចាកទុក្ខប្រាថ្នាចិត្តបានល្អហើយបើយោមណាបើប្រាថ្នាព្រះអង្គហើយព្រះអង្គទៅបានប្រាថ្នាឲ្យកូនខ្ញុំអស់ជីវិតបានជាច្រើនអញ្ចឹងអស់ជីវិតបានហើយមុខរបស់កូនខ្ញុំនឹងឲ្យមានអាហារគេមកបញ្ជើញបានហើយអាផ្ទះទៅបែរខ្ញុំទៅចង់បញ្ជើញឲ្យវាអរីអីទៅតែចាប់ស្នាមរងថ្ងៃអាត្មា
ដឹងល្អហ្នឹងបាយក៏បកអាត្មាទេពេលខ្លះនោះពេលខ្លះខំអ្នកចិត្តខាងរស់ស៊ីខ្លាញ់មានជាងបូនគាត់មកដល់តែវត្តពេជ្រដីនៅបកាយមកទៅទុបីខ្សែវត្តពេជ្រដីបកាយអត់មានទៅវត្តណាក្រៅពីវត្តពេជ្រដីទេពូវត្តពេជ្រដីគាត់តរាដល់វត្តបកាយមកបុត្របារមីបងឲ្យបងអង្គបារមីស័ក្តិសិទ្ធជាទេពបារមីគ្រប់ស័ក្តិសិទ្ធជួយខ្ញុំផងបងឲ្យបងឲ្យទៅជាងរីកជាងបានអាត្មាទៅរមែងយាយៗណាតូនតោះហើយគាត់ខ្ញុំអត់ជាងបានហើយគាត់ជាងឈឺបងឲ្យអស់លុយគាត់ខ្ញុំច្រើនពេកបាត់ណាយកណាឡើងដល់តែពេលខំណាស់នឹកឃើញអំផ្ទះចិត្តខាងនឹកឃើញជាចិត្តខាងគេពីនឹងគាត់ជាងបងឲ្យគេអលីយដល់តែពេលមិនអលីយអលីខ្លួនឯងសុំអានេះចាំណាស់អើយញោមញោមចាំបានថាពុកបងទៅវារៀងអីទៅបីទេតាមដំណើរទៅញោមរើអីបានរើទាំងទឹកហើយអឺតាមចិត្តចាខ្លួនឯងចឹងទៅហើយក៏ព្រិចធ្វើប៉ុនហ្នឹងអាអាត្មាមើលទៅអត់ស្អាតមានញោមប្រុសប្រុសហ្នឹងតែញោមទៅមកធ្វើប៉ុនដូចសោកស្ដាយអឺអត់មានប្រាប់ដៃរើអីទេមកទៅទៅគាត់ក៏បាត់ស្ដីថាប្រាប់ទៅហើយមកយកប្តីប្រាប់ទៅបងអបងអូនទៅវត្តបងអបងអូនទៅវត្តបងឯងហាមកពីទៅចាប់ទៅចូលក្រៅគេគេអូនមិននៅចាប់ទៅអើយញញោមញញោមអានេះញញោមអត់ដែរបើហើយទៅវិញចែកគាត់ប្តីផងណាចែកគាត់ប្តីផងទៅដល់ផងហើយខ្ញុំបានទៅវត្តអានតាមរយៈភាសាខ្លួនឯងតែបានជាអានតាមភាសាគេថាញញោមហើយប្តីបងអាត្មាចេះហៅតាមគេហៅទៅអត់ថាញោមឯងយកហៅប្តីមិនហៅចាំបាត់ណាមហៅទៅដល់ផ្ទះប្តីមកពីលេងប្តីមកពីណាពីណាប្តីមកពីតាលេងអត់ដល់ផ្ទះចេះអានិបាញ់ទេមកពីណាអានិបាញ់ទីជាប្តីអ្នកស្គាល់ហ្នឹងហើយប្តីណាមកប្តីមកតាក់អត់ហប់ជើងតាមមកពីវត្តទីទៀតទៅជាប្តីទៅវត្តទៅវត្តខ្ញុំអ្នកបនណាខ្ញុំអ្នកទៀតខ្ញុំអ្នកបនមកពីទៅផ្ទះជួយឯងទៅកូនហ្នឹងប្រយ័ត្នទៀតហើយតាមពេលសិនអ្នកបនទៅដូចគេទៅទៅដូចយកប្រចាំវាទៅបានលោយតែចេះជេរពីណានេះយកស្រីពីណានេះយកស្រីទៅធៀបនេះលោទៅប្តីផែព្រោះអត់មកចូលទៀតគាត់តែបាត់ម្ដងម្ដងអត់មានចំណាយគ្រប់20,000ទេចាយនេះខ្លាចលោកអត់អើយោមឯងយកចិត្តបានអើយចិត្តបានហើយស្មោះអរគុណហើយតែមានសទ្ធាជាស្លាទាំងអស់គ្នាអរគុណទាំងអស់គ្នាជាញោមណាអរគុណទាំងអស់គ្នាអនាគតជាតិហើយបានទាំងការខាងគួរទាំងអស់គ្នាញោមណាសូមអនុមោទនាអរគុណទៅឲ្យគំនិតយកអត្មាទៅផងគំនិតម្នាក់ឯងហើយលោកអត្មាជាប់និយាយតាមនិយាយទៅអត់បានទៅឲ្យជួយគេអត្មាទៅផងសូមឲ្យទៅម្នាក់ឯងឲ្យតែប៉ុណ្ណឹងចប់ខ្ញុំមកខាងឯក្រៅនេះខ្ញុំណាសូមបញ្ចប់ពធទេសនាប្រហែលប៉ុណ្ណឹងចប់ចិត្តកលាន់ហោនេះមុននឹងបញ្ចប់ពធទេសនាក៏សូមប្រមៃប្រមូលនូវផលកម្មអានិសងទាំងអស់ដែលកើតពីសេចក្តីចិត្តរបស់យើងជាពុទ្ធបរិស័ទទាំងអស់ជាពិសេសលោកពុទ្ធសមាគមនេះសូមឲ្យយើងបានសូមបានចម្រើនសូមឲ្យកូនចៅទាំងអស់រំលឹកទូលទានមានបានអាយុសូមឲ្យមានយុវជនមានពរសុខល្អសុខសុខមានដូចសុខកាយសុខចិត្តរលាក់សុខមានកម្លាំងកាយមានកម្លាំងសតិជាខ្លាំងក្នុងព្រះពុទ្ធសាសនាពុទ្ធកម្មពុទ្ធវត្តមានគោលការណ៍នេះវត្តបានគោលទៅជំរុញចំណានការទៀត
តជាទូពីពុទ្ធបរិស័ទទាំងអស់ឲ្យបានសុខសប្បាយសុខវិលសុខានុមោទនីការចូលរួមចំណែកក្នុងទេសនាប្រមាណនេះក៏សូមតែចប់រកតាមតាទីវាន់សាធុសាធុសាធុអត់ពីព្រះភ័ង្គក៏បจ้า
So mean.